ត្រឹមម៉ោង8ព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ 5,454,323 អ្នកហើយក្នុងនោះមានអ្នកស្លាប់ចំនួន 14,756 អ្នកផងដែរនេះបើតាមទិន្នន័យពីគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer ឥណ្ឌូនេស៊ីនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 ច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីខាងក្រោមជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 នៅក្នុងប្រទេសអាស៊ានកត្រឹមព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2021ឥណ្ឌូនេស៊ីឆ្លងចំនួន 2,491,106 អ្នកស្លាប់ 65,457 អ្នកហ្វីលីពីនឆ្លងចំនួន 1,467,119 អ្នកស្លាប់ 25,816 អ្នកម៉ាឡេស៊ីឆ្លងចំនួន 827,291 អ្នកស្លាប់ 6,067 អ្នកថៃឆ្លងចំនួន 326,832 អ្នកស្លាប់ 2,625 អ្នកមីយ៉ាន់ម៉ាឆ្លងចំនួន 188,752 អ្នកស្លាប់ 3,756 អ្នកសិង្ហបុរីឆ្លងចំនួន 62,684 អ្នកស្លាប់ 36 អ្នកកម្ពុជាឆ្លងចំនួន 59,978 អ្នកស្លាប់ 881 អ្នកវៀតណាមឆ្លងចំនួន 27,863 អ្នកស្លាប់ 112 អ្នកឡាវឆ្លងចំនួន 2,630 អ្នកស្លាប់ 3 អ្នកប្រ៊ុយណេឆ្លងចំនួន 268 អ្នកស្លាប់ 3 អ្នកកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ